ជិះម៉ូតូឃើញកន្លែងបុនមួយឃើញភ្លើងភ្លឺភ្លឺបងប្អូនហើយពេលទៅដល់លោកយាយលោកតាអ៊ំពូមីងអង្គុយមើលល្ខោនទៅដល់ស៊ូគេទៅគេថាភូមិក្បាលដំរីឃុំស្វាយយាស្រុកស្វាយជ្រុំខេត្តស្វាយរៀងមិនដឹងថាបុនតាមភូមិឬក៏បុនឆ្លងចែកដីបុនអីណាគឺនៅក្នុងក្តារវាលតែម្ដងអញ្ចឹងហើយអ៊ំពូមីងដែលបានមើលល្ខោនណាជាពិសេសកមុំកន្លោះអីម៉ាយអីកូន1កូន2កូន3កូន4នេះវ៉ាន់គឺចេញមុខមកបាទចេញមុខមកខមមិនមកតើបានមើលល្ខោនដល់ម៉ោងប្រមាណម៉ោងប្រមាណល្ខោនចប់ពេលណាពេលណីណាអឺចំណែកយាយយាយពេលខ្លះគាត់យកកាទេយកមុងយកភួយទៅយកខ្នើយទៅពេលទៅដល់មិនទាន់នឹងល្ខោនត្រៀបចាប់ដើមដេកលក់អស់ហើយនេះគឺល្ខោនកំពុងតែសំដែងចុះឡើងចុះឡើងណាល្ខោនកំពុងសំដែងចុះឡើងចុះឡើងមានទូយៈមានទូឈិនលវងឈិនអីហ្នឹងទៅដែលបងប្អូនយើងតាំងពីសម័យយូរហើយគឺល្ខោនណាសម័យយូរហើយចឹងហើយគឺមកដល់ឆ្នាំ2026ហើយដែលខ្ញុំទៅអាយុមិញហ្នឹងគឺនៅថ្ងៃទី3ខែមករាឆ្នាំ2026ណាអញ្ចឹងហើយគឺល្ខោនបាសាក់តាំងពីយូរលង់មកហើយហើយមានអ្នកគ្រប់គ្រងក៏មានអ្នកមើលយ៉ាងភ្លុកទឹកភ្លុកដីផងដែរសម្រាប់បងប្អូនប្រជាពលរដ្ឋដែលរស់នៅខាងភូមិក្បាលដំរីឃុំស្វាយយាស្រុកស្វាយជ្រុំខេត្តស្វាយរៀងពេលល្ខោនបាសាក់លេងម្ដងម្ដងបងប្អូនប្រជាពលរដ្ឋតែងតែវិចនៅសម្ភារៈជាពិសេសមុងកទេភួយមកហើយដើម្បីចាំមើលទស្សនានៅល្ខោនបាសាក់ហើយក៏សូមផ្ញើជូនបងប្អូនយើងដែរនេះគឺជាល្ខោនបាសាក់របស់ខ្មែរតាំងពីយូរលង់មកហើយគឺបងប្អូននៅតែមើលគាំទ្រនៅល្ខោនបាសាក់ទាំងអស់នេះហើយជាពិសេសក្មេងៗដែលចូលចិត្តលោកពងឬក៏លេងពងយៈពងអីណាបាទគឺមានកន្លែងគេលោតពងលុយផងដែរហើយជាបងប្អូនមកពីចិត្តឆ្ងាយខ្ញុំក៏មិនដឹងថាមកពីណាមកពីណីដែរពេលបានមើលល្ខោនបាសាក់ម្ដងម្ដងគឺថាមានអារម្មណ៍ថាស្រស់ស្រាយបងប្អូនខ្លះគាត់ថាគាត់មិនចេះមើលទេពេលគាត់បានមើលម្ដងម្ដងញៀនញ៉ាមដូចខ្ញុំអញ្ចឹងបងប្អូនយើងអង្គុយមើលយូរយូរចូលសាច់រឿងអង្គុយមើលយូរចូលសាច់រឿងអង្គុយមើលទៅភ្លឺតែងអង្គុយមើលយូរទៅភ្លឺតែងអង្គុយមើលទៅទៅសាច់រឿងដឹងថាសាច់រឿងនីមួយនីមួយហើយល្ខោនបាសាក់នេះគឺបើតាមខ្ញុំមើលយប់មិញហ្នឹងគឺសាច់រឿងនិយាយអំពីកងទ័ពទៅធ្វើសង្គ្រាមធ្វើអីចឹងទៅបាទតាមអ្វីដែលជំនាញនៅល្ខោនបាសាក់ណាជំនាញនៅល្ខោនបាសាក់អញ្ចឹងហើយល្ខោនបាសាក់មួយមួយគឺទម្រាំតែបានលេងគឺម៉ោង9នៅស្វាយគ្រូសុំពរសុំជ័យសុំសេរីសួស្តីសុខសប្បាយពេលខ្លះទៅដាក់នៅកដាវាពួកគាត់ក៏ហានិភ័យដែរគឺខ្លាចក្មេងស្ទាវបាញ់ក្រូចឆ្ពៀមគ្រប់អីចឹងក៏មិនអាចថាឃើញមើលឃើញបានដែរចឹងហើយប៉ុន្តែពេលខ្លះស្រុកភូមិខ្លះសុខសប្បាយគឺអត់ដែលមានអីទេហើយនេះគឺល្ខោនបាសាក់គឺចាប់ផ្ដើមដែលលេងនេះយើងឃើញហើយគឺយូរលង់មកហើយចឹងហើយនៅតែសំដែងនៅតែលេងជាមួយនឹងល្ខោនបាសាក់ដែលកំពុងតែសំដែងជូនលោកយាយលោកតាអ៊ំពូមីងឲ្យបានមើលឲ្យបានដឹងណាហើយខ្ញុំក៏ចូលចិត្តដែរបងប្អូនយើងប៉ុន្តែក្មេងៗសម័យឥឡូវពាក្យច្រើនខ្លះក៏គាត់ចូលចិត្តមើលខ្លះក៏គាត់ទៅដើម្បីចង់ឃើញគ្នាដើរលក្ខណៈគ្រួសារបងប្អូនមិត្តភ័ក្តិម្នាក់ខ្លះអញ្ចឹងទៅសង្សារដៃគូអញ្ចឹងទៅណាហើយចំណែកខ្ញុំគឺទៅម្នាក់ឯងអត់មានរយៈខ្លើសង្សារដៃគូអីទេអញ្ចឹងហើយសូមផ្ដាំដល់បងប្អូនប្រជាពលរដ្ឋដែលរស់នៅខាងខេត្តផ្សេងផ្សេងយើងត្រូវតែរក្សានៅល្ខោនបាសាក់នេះបាទហើយក៏នៅតែគ្រប់គ្រងល្ខោនបាសាក់នេះដើម្បីឲ្យបានល្អបានជួបគង់យងយួងវែងសង្ឃឹមថាបងប្អូនយើងនៅតែគ្រប់គ្រងនៅតែមើលនៅតែគ្រប់គ្រងនៅល្ខោនបាសាក់ទាំងអស់នេះដើម្បីការបាត់បង់ទៅថ្ងៃខាងមុខណាចឹងហើយយើងនៅទុកនៅបានមើលគ្រប់គ្រងហើយក៏ជួយចែករំលែកវីដេអូនេះនិងការ គ្រប់គ្រងនៅល្ខោនបាសាក់នេះបងប្អូនចែកចម្លែកនិងមានចំណេះដឹងម្នាក់មួយម្នាក់មួយដើម្បីឲ្យប្រជាពលរដ្ឋបានដឹងខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនយើងសង្ឃឹមថាបងប្អូនយើងស្រឡាញ់ចូលចិត្ត អ្វីដែលលោកគឺអត់សំចៃនោះលោកឆាប់ឱកាសថ្វាយបង្គំនៃព្រះបាទទារបស់យើងហើយផ្ញើខ្លួនធ្វើជាអ្នកប្រយុទ្ធនៃក្រុមហាកយើងទៅ អារិតទីពិតមានតែកំណត់បើសិនជាព្រះអង្គ